ខ្ញុំបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទទៀតហើយថ្ងៃនេះខ្ញុំមកញ៉ាំអូយស្ទ័រជាមួយនឹងទឹកប្រាំងបីជូរសមុទ្រឥឡូវយើងញ៉ាំអឺទឹកអូយស្ទ័រគេលក់ហ្នឹងញ៉ាំសិន Ngắm.
Bye bye.